ប្រជាជនអ៊ីរ៉ង់ប្រមូលគ្នាកាន់ទុកនិងជូនដំណើរលោកប្រធានាធិបតីរ៉ៃស៊ីកាលពីថ្ងៃពុធទី22ខែឧសភាហ្វូងមនុស្សដ៏ច្រើនសន្ធឹកសន្ធាប់បានប្រមូលផ្ដុំគ្នានៅក្នុងទីក្រុងតេអ៊ីរ៉ង់សម្រាប់ពិធីបុណ្យសពរបស់លោកប្រធានាធិបតីអ៊ីប្រាហ៊ីមរ៉ៃស៊ីនិងមន្ត្រីជាន់ខ្ពស់ជាច្រើនរូបទៀតដែលបានស្លាប់នៅក្នុងការធ្លាក់ឧទ្ធម្ភាគចក្រនៅជិតព្រំដែនប្រទេសអាហ្ស៊ីបៃសង់កាលពីចុងសប្តាហ៍កន្លងទៅមរណភាពរបស់លោកប្រធានាធិបតីរូបនេះកើតឡើងនៅពេលដែលមានវិបត្តិកាន់តែស៊ីជម្រៅរវាងថ្នាក់ដឹកនាំនិងសង្គមជុំវិញបញ្ហារឹតបន្តឹងការគ្រប់គ្រងសង្គមនយោបាយរហូតដល់មានបញ្ហាសេដ្ឋកិច្ចសាកសពរបស់លោករ៉ៃស៊ីត្រូវបានបញ្ជូនជាទីក្រុងនៃកន្លែងកើតហេតុទៅកាន់អាកាសយានដ្ឋានទីក្រុងតេអ៊ីរ៉ង់មុនពេលធ្វើដំណើរទៅកាន់ទីក្រុងគុំដែលជាទីក្រុងពិសិដ្ឋមួយរបស់សាសនាមូស្លីមមុនពេលត្រូវបានបញ្ជូនទៅកាន់ស្រុកកំណើតរបស់លោកនៅភាគខាងកើតប្រទេសអ៊ីរ៉ង់ដើម្បីបញ្ចុះនាថ្ងៃប្រហ័សទី23ខែឧសភានេះពីខ្ញុំបាទលុនឯក TV5 Online News